សួស្តីអ្នកទាំងអស់គ្នាប៉បតោប៉បអាចុយម្រៃគុំចោលកទួយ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 គុំមានអាយះកទួយ3នេះដែលវាជិះម៉ូតូឯងមកខោក្បាលខ្ញុំឡើងប៉ោកនេះឡើងប៉ោកហ្មងនេះខ្ញុំជិះម៉ូតូសុកសុកទៅខ្ញុំទេណារឿងអីហេតុអីបានពួកអាឈាមថោកអាឈាមដេរឆាអស់នៅវាមកខោក្បាលខ្ញុំអាចុយម្រៃអាចុយម្រៃអាចុយម្រៃខ្ញុំខ្ទើយដេរឆាខ្ញុំខ្ទើយថោកទីទទួលស្គាល់ថាខ្ញុំខ្ទើយជួយខ្ញុំបានបំផ្លាញអីអត់ឥឡូវនឹងអង្គរវត្តមកមើលដុំថ្មនេះសណ្ដានខ្មែរមើលច្បាស់ឬពួកអាខ្មែរខ្ញុំខឹងណាស់ខោខ្ញុំលំប៉ក្បាលដល់ខ្ញុំធ្វើអីម៉ែវារកកន្ទួយម៉ែវាខ្ញុំមិនថាទេឥឡូវវាមកខោក្បាលខ្ញុំឡើងប៉កនេះឥឡូវវាមកខោក្បាលខ្ញុំឡើងប៉កនេះឥឡូវវាមកខោក្បាលខ្ញុំឡើងប៉កនេះឥឡូវវាមកខោក្បាលខ្ញុំឡើងប៉ក